អនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនអ៊ំពុកមីងនិងប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅព័ត៌មានរបស់តារាទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទសូមលើកយកព័ត៌មានមួយដែលមានចំណងជើងថាខ្លាំងបាត់ឃើញ Idol Sweet Sweet តាមលហែមែនតែពេលដឹងថាឈ្មោះក្រៅរបស់ស៊ូភីសានិងស្វាមីដាច់ផ្ងាបាទចង់ដឹងថាព័ត៌មាននេះមានអត្ថន័យនិងខ្លឹមសារបែបណាសូមតាមដានជាមួយខ្ញុំបាទដូចតទៅតារាចម្រៀងដ៏ល្បីឈ្មោះប្រចាំផលិតកម្មរស្មីហងមាសនិងតារាមួយរូបទៀតតែទទួលបានការគាំទ្រយ៉ាងខ្លាំងក្លាពីសំណាក់មហាជននោះតារាចម្រៀងស៊ូវីសាក៏បានរៀបការជាមួយតារាសម្ដែងដ៏ល្បីឈ្មោះដូចគ្នាដែរដែលមានឈ្មោះថាថូមីបន្ទាប់ពីរៀបអាពាហ៍ពិពាហ៍រួចអ្នកទាំងពីរក៏ទទួលបានកាដូនោះគឺអ្នកស្នងត្រកូលដែលរាល់ថ្ងៃកំពុងតែនៅក្នុងផ្ទៃរបស់អ្នកនាងស៊ូវីសាតារាចម្រៀងរូបនេះក៏បានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ថាតាន់ទំនេរសូមរំលឹករឿងចាស់ប្តីប្រពន្ធខ្ញុំឲ្យអ្នកទាំងអស់គ្នាសើចបន្លប់ទុកបន្តិចចុះរាល់ថ្ងៃប្តីប្រពន្ធពួកខ្ញុំគឺគ្មានបញ្ហាអីទេមានតែប្រសើរជាងមុនអាចនិយាយបានថាប្រសើរជាងពេលដែលពួកយើងនៅជា best friend នឹងគ្នាទៅទៀតការនៅជា best friend នឹងគ្នាម្នាក់ប្រុសនេះពូកែណាស់អាខាងយកចិត្តដឹងចិត្តស្ទើរតែគ្រប់រឿងម៉ាត់យើងមិនបានទេទៅស៊ីអីនៅណាក៏តេរោគយើងដែរខ្លាចគាត់ខ្លាច friend គាត់ស្គមហើយកាលនឹងគាត់ឈ្មោះឲ្យកាលនឹងគាត់ដាក់ឈ្មោះឲ្យយើងសុទ្ធតែមីកាម៉ាប់ស៊ីហើយចិញ្ចលុយស្មើគ្នាទៀតលើសមិនបានទេមីខ្មៅនឹងកាលនឹង nickname គាត់គេហៅអាខ្មៅតែខ្ញុំហៅគាត់តែមីខ្មៅទេហៅលេងបែបមិត្តភក្តិអីដែលសំខាន់គឺគាត់ពូកែនាំគេសប្បាយណាស់គាត់ពូកែធ្វើឆ្កួតកំ plaign ឲ្យគេសើចមិនឲ្យធុញថប់តាន់ទេដោយភាពសាសនាយល់ចិត្តបាត់មិនបានក៏រុញច្រានឲ្យយើងបានរៀបការខ្លាចជាប្តីប្រពន្ធដល់ឥឡូវខ្លាចជាប្តីប្រពន្ធម៉ែហើយចង់និយាយថាកាន់តែដឹងចិត្តថ្លើមប្រមាថនិងខ្ទេចខ្ទីគ្មានសល់លក្ខណៈថាគ្រាន់តែមើលមុខក៏ដឹងថាជើងចង់និយាយអីដែរដល់ឥឡូវមានណាដឹងចិត្តចុះដឹងចិត្តឡើងបោកឯងយកកូនប្រើមួយលេងឥឡូវមាន baby ជាង3ខែបាត់ញាប់ណាស់ប៉ាវានិយាយលេងគ្រាន់បានសើចទេតែវាជាការពិតមិនប្រឌិតទេវាពិតជាសំដៅគាត់ពិតជាមនុស្សល្អណាស់និងជាបុរសដែលខ្ញុំប្រាថ្នាបាទប្រិយមិត្តទើបតែបានរីករាយទស្សនានៅខ្លឹមសារអត្ថបទដែលកញ្ញាស៊ូវីសាបានសរសេរនៅលើបណ្ដាញសង្គម Facebook បាទព័ត៌មាននេះគឺបានបញ្ចប់តែត្រឹមនេះសូមអរគុណសម្រាប់ការតាមដានរបស់បងប្អូនទាំងអស់គ្នាសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា